អភិបាលរាជធានីភ្នំពេញឯកឧត្តមឃួងស្រេងនៅព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2021នេះបានបើកកិច្ចប្រជុំត្រីភាគី1តាមរយៈវីដេអូខនហ្វឺរិនដើម្បីចែករំលែកបទពិសោធន៍ពិសេសយកឈ្នះឲ្យបានលើសមរភូមិប្រយុទ្ធនឹងជំងឺ COVID-19 ដែលបាននឹងកំពុងកើតនៅក្នុងទីក្រុងទាំង3និងនៅលើពិភពលោកកិច្ចប្រជុំមានការចូលរួមពីឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញឯកឧត្តមកវិនថាញ់ផុងប្រធានគណៈកម្មាធិការប្រជាជនទីក្រុងហូជីមិញឯកឧត្តមផាតសាផាងថនស៊ីផាជុនអភិបាលរដ្ឋធានីវៀងចន្ទឯកឧត្តមវូក្លាំងមីងឯកអគ្គរដ្ឋទូតវៀតណាមប្រចាំកម្ពុជាប្រធានមន្ទីរការបរទេសទីក្រុងហូជីមិញអគ្គកុងស៊ុលកម្ពុជានិងអគ្គកុងស៊ុលឡាវប្រចាំនៅទីក្រុងហូជីមិញឯកឧត្តមឃួងស្រេងបានលើកឡើងថានេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសម្រាប់ទីក្រុងទាំង3ភ្នំពេញហូជីមិញនិងវៀងចន្ទក្នុងការប្រមូលផ្តុំនៅកម្លាំងសរុបមធ្យោបាយសរុបនិងវិធានការសរុបដើម្បីយកឈ្នះលើសមរភូមិប្រយុទ្ធនឹងជំងឺ COVID-19 ដ៏កាចសាហាវនេះទំនាក់ទំនងមិត្តភាពដ៏រឹងមាំក្នុងភាពជាអ្នកជិតខាងល្អនិងសាមគ្គីភាពជាបងប្អូនទីក្រុងទាំង3នឹងបង្កើនកិច្ចសហប្រតិបត្តិការកាន់តែជិតស្និទ្ធដើម្បីផលប្រយោជន៍រួមរបស់ប្រជាជនយើងទាំងក្នុងក្របខ័ណ្ឌត្រីភាគីអាស៊ាននិងពិភពលោកឯកឧត្តមឃុងស្រេងក្នុងកិច្ចប្រជុំនោះក៏បានលើកឡើងពីស្ថានភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជានិងរាជធានីភ្នំពេញវិធានការរបស់រាជរដ្ឋាភិបាលកម្ពុជានិងចំណាត់ការរបស់រដ្ឋបាលរាជធានីភ្នំពេញក្នុងការបង្ការទប់ស្កាត់ជំងឺ COVID-19 ដោយលោកបានបញ្ជាក់ថាកម្ពុជាបានរកឃើញជំងឺ COVID-19 ដំបូងកាលពីថ្ងៃទី27ខែមករាឆ្នាំ2020ហើយក្នុងរយៈពេលស្ទើរតែពេញមួយឆ្នាំ2020ជំងឺនេះមិនបានឆ្លងចូលក្នុងសហគមន៍ឡើយគឺតការនាំចូលពីក្រៅតិចតួចប៉ុណ្ណោះក្នុងអំឡុងខែវិច្ឆិកាឆ្នាំ2020រហូតដល់ដើមខែឧសភាឆ្នាំ2021នេះជំងឺ COVID-19 បានផ្ទុះរាលដាលចូលក្នុងសហគមន៍ជាបន្តបន្ទាប់នោះគឺព្រឹត្តិការណ៍សហគមន៍3វិច្ឆិកាឆ្នាំ2020និងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាឆ្នាំ2020ដែលយើងបានបញ្ចប់ដោយជោគជ័យដោយឡែកព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021គឺជាដំណាក់កាលដ៏ស្រួចស្រាលប្រៀបដូចជារលកទី3នៃការផ្ទុះរីករាលដាលនៃជំងឺ COVID-19 ដែលជាប្រភេទវីរុសបំលែងថ្មីស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021នេះផ្ដើមចេញដំបូងពីការឆ្លងនៅក្នុងចំណោមអ្នករស់នៅតាមអគារខុនដូក្នុងរាជធានីភ្នំពេញហើយក្រោយមកបានឆ្លងចូលទៅក្នុងក្រមប្រជាពលរដ្ឋប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធដូចជាអ្នករត់ម៉ូតូឌុបអ្នកបើករថយន្តតាក់ស៊ីអ្នកលក់ចល័តនិងបានឆ្លងបន្តចូលទៅក្នុងតំបន់រោងចក្រនិងផ្សារដែលជាហេតុធ្វើឲ្យស្ថានភាពជំងឺ COVID-19 កាន់តែមានភាពស្មុគស្មាញនិងពិបាកកំណត់ប្រភពចម្លងបើគិតពីពេលផ្ទុះការឆ្លងរាលដាលក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021រហូតដល់ថ្ងៃទី6ខែឧសភាឆ្នាំ2021នេះស្ថានភាពជំងឺ COVID-19 នៅប្រទេសកម្ពុជាយើងបានរកឃើញករណីវិជ្ជមានចំនួន 17,621 នាក់ក្នុងនោះនៅរាជធានីភ្នំពេញមានអ្នកវិជ្ជមានចំនួន 11,866 នាក់ស្មើនឹង 67% នៃចំនួនអ្នកឆ្លងទូទាំងប្រទេសរួមមានជនជាតិខ្មែរ11,401 នាក់និងជនបរទេស465នាក់ស្មើនឹង11សញ្ជាតិឯកឧត្តមឃួងស្រេងបន្តថាចំពោះវិធានការរបស់រាជរដ្ឋាភិបាលកម្ពុជានិងចំណាត់ការរបស់រដ្ឋបាលរាជធានីភ្នំពេញក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021គឺយើងអនុវត្តការងារចំនួន3សំខាន់ទី1វិធានការរដ្ឋបាលទី2វិធានការសុខាភិបាលនិងទី3វិធានការគាំពារសង្គមចំពោះវិធានការរដ្ឋបាលយើងបានទប់ស្កាត់ការធ្វើដំណើរឆ្លងកាត់រាជធានីខេត្តវិធានការបំរាមកោចរវិធានការរដ្ឋបិទចំពោះសកម្មភាពជួបជុំប្រមូលផ្ដុំនិងអាជីវកម្មឋានវិធានការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅខេត្តកណ្ដាលបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបញ្ចប់ការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលប៉ុន្តែរដ្ឋបាលរាជធានីភ្នំពេញបានសម្រេចបន្តបិទគប់ផ្នែកខ្លះនៃភូមិសាស្ត្ររាជធានីភ្នំពេញរយៈពេលមួយសប្តាហ៍ទៀតដោយបែងចែកជា3តំបន់គឺតំបន់ក្រហមតំបន់លឿងទុំនិងតំបន់លឿងចំពោះវិធានការគាំពារសង្គមវិញយើងបានផ្តល់ជំនួយសង្គ្រោះបន្ទាន់ចាំបាច់នានាជូនប្រជាពលរដ្ឋក្រីក្រនិងមានការលំបាកក្នុងជីវភាពនៅក្នុងភូមិសាស្ត្របិទគប់ជាពិសេសនៅក្នុងតំបន់ក្រហមបានចំនួនជាង 280,000 គ្រួសារនិងកំពុងផ្តល់ជូនបន្ថែមទៀតក្នុងនោះឯកឧត្តមឃួងស្រេងបានសំណូមពរថាក្រោយពេលដែលវិបត្តិនេះត្រូវបានបញ្ចប់
លោកសូមឲ្យប្រធានគណៈកម្មាធិការប្រជាជនទីក្រុងហូជីមិញនិងលោកអភិបាលរដ្ឋាភិបាលវៀងចាន់ពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅលើគ្រប់វិស័យដើម្បីជួយគាំទ្រគ្នាទៅវិញទៅមកក្នុងការស្ដារវិស័យសេដ្ឋកិច្ចនិងសង្គមគិច្ចជាពិសេសពិនិត្យលទ្ធផលពង្រីកកិច្ចសហប្រតិបត្តិការទៅក្នុងវិស័យសុខាភិបាលនិងការលើកកម្ពស់សុខុមាលភាពសាធារណៈឲ្យកាន់តែទូលំទូលាយសម្ដៅរួមគ្នាទប់ស្កាត់បញ្ហាសកលដែលអាចកើតមាននាពេលអនាគតដោយក្នុងករណីដែលយើងកំពុងប្រឈមមុខសពថ្ងៃនេះ។